តែនេះខ្ញុំបាននិយាយជា model ថ្មីមួយនៅស្រុកគេក៏អាចមានដែរតែស្រុកយើងទៅចាប់ផ្ដើមបងអូនត្រូវរៀនស្វែងរកការងារប៉ុន្តែមុននឹងរៀនស្វែងរកការងារខ្ញុំឲ្យ model មួយបងហ៊ានលេងអត់ស្លឹកបៀហ្នឹងជាពិសេសនិស្សិត outstanding កុំអាចេញមកទៅរកការងារដើម្បីធ្វើយកប្រាក់ខែរៀនពី high school ទៅដល់ uni មិនប្រកាសថាចេះធ្វើទេប៉ុន្តែប្អូនត្រូវរៀនធ្វើជាទូទៅមនុស្សអត់សូវបានរៀនធ្វើទេបានត្រឹមតែរៀនអ្នកណាខ្លះរៀនធ្វើលើកដៃទោះបីរៀនក៏រៀនបានតិចបំផុតរៀនធ្វើមនុស្សរៀនដើម្បីមកធ្វើតែមនុស្សអត់បានរៀនធ្វើទេខ្ញុំចង់ឲ្យ model method ថ្មីមួយនៅក្នុងខួរក្បាលដែលខ្ញុំរករបកកំហើញឃើញបងអូនហ៊ានបង់លុយខ្ញុំដើម្បីរៀនធ្វើទេបង់លុយឲ្យលោកគ្រូមនីវ៉ាន់ដើម្បីរៀនធ្វើការងារបើសិនជាប្អូនមកសុំលោកគ្រូមនីវ៉ាន់ដើម្បីធ្វើការងារប្រកបណាស់ប្អូនចេះរៀបផ្កាខ្ញុំនឹងឲ្យរៀបផ្កាប្អូនចេះរៀបឯកសាររដ្ឋបាលខ្ញុំឲ្យធ្វើតែបើប្អូនចង់ថាខ្ញុំចង់រៀនឲ្យចេះរដ្ឋបាលខ្ញុំនឹងបង្រៀនតែបង់លុយខ្ញុំវិញរដ្ឋបាលកម្រិតណាមិនប្រកាសថាខ្ញុំមានការងារឲ្យធ្វើទេដូចខ្ញុំមាន store ខ្ញុំមាន mart ខ្ញុំមានកាហ្វេខ្ញុំមានភោជនីយដ្ឋានខ្ញុំមានហាងជប៉ុនខ្ញុំអីអញ្ចឹងហ៊ានបង់លុយខ្ញុំអត់ពីរហ្នឹងម្យ៉ាងម្នាក់ណាបើថាមកធ្វើការឲ្យខ្ញុំដើម្បីយកប្រាក់ខែប្រកាសណាស់អ្នកឯងធ្វើបានអីខ្ញុំឲ្យធ្វើហ្នឹងប្រាក់ខែយកតាមហ្នឹងប៉ុន្តែកុំភ្លេចណាមកទោសអាច position ក្រិនក្រិន position ក្រិនទាំង position ក្រិនទាំង knowledge អត់ទៅធំរួចទេលើកលែងតែបងអូនប្រឹងខ្លួនឯងឲ្យខ្ញុំឃើញសិន result base ប៉ុន្តែវាយឺតណាស់វាយឺតជាងថាលោកគ្រូអត់ទេខ្ញុំថា Lotus Cafe ផលលោកគ្រូហ៎ម្ហូបជប៉ុន Rice Ball ផលលោកគ្រូហ៎អេសុំកុំត្រូវម៉ាតខ្ញុំផងប្រងមកនិយាយមានសូម៉ាតតម្លៃមួយតែ1រៀលទេទៅផ្សាយពាណិជ្ជកម្មបងបងលុយរៀនធ្វើព្រោះបងហ៊ានបងលុយនៅសាកលដើម្បីរៀនប៉ុន្តែបងលុយរៀនធ្វើថាអត់ទេខ្ញុំចង់សិតរបស់ខ្ញុំហ្មងខ្ញុំចង់ធ្វើកាហ្វេ Lotus ខ្ញុំចង់ធ្វើជាអ្នកគ្រប់គ្រងកាហ្វេ barista ពីរៀនខ្ញុំឲ្យចេះមកបងណាចេះ barista 800ហ៎ប្រាក់ខែអ្នកគ្រប់គ្រង barista ខ្ញុំទូចមួយមិនប្រកែណាស់800តែបើបើសិនជាប្អូនមកស៊ីប្រាក់ខែចប់បញ្ញាបត្រក៏ដោយប្រហែលជាមិនលើស350ទេ300 350 400អស់ហើយលោកគ្រូប៉ុន្តែបើប្អូនថាអត់ទេលោកគ្រូខ្ញុំលោកគ្រូហ៊ានភ្នាល់មួយខ្ញុំអត់លោកគ្រូមនីវ៉ាន់ឯងខ្ញុំបងលោកគ្រូឯងមួយខែ500ព្រៀនខ្ញុំមួយឆ្នាំមកបាទព្រៀនខ្ញុំមួយឆ្នាំឲ្យខ្ញុំចេះគ្រប់គ្រង barista ធ្វើ barista operation barista ហើយយល់ពី concept barista ហើយនឹងកាហ្វេហ្នឹងឯងមួយឆ្នាំអស់5000តាប៉ុន្តែប្រាក់ខែ800 800បាទវាប្រសើរជាងបងប្អូនដែលមក apply ការងារ350ដឹងថ្ងៃណាយើងគិតមើលថ្ងៃណាបានឡើង800មិនងាយទេណា This is new concept របស់ខ្ញុំអញ្ចឹងមិនតែកន្លែងខ្ញុំទេកន្លែងណាក៏ដោយបងប្អូនថាអត់ទេខ្ញុំចង់សំលុយសុំពុកម៉ែបងប្អូនថែមទៀតធ្វើការបន្ថែមជាមួយខ្ញុំធ្វើការអត់យកលុយខ្ញុំអត់យកលុយក៏បានដែរគ្រូខ្ញុំចង់ព្រៀនខ្ញុំពី A ដល់ Z មកហ្នឹងបានបងអូនយកមកដែរនឹងទុកក្នុងខ្លួនណាលុយខ្ញុំដឹងថាចង់បានហើយពីណាក៏ចង់បានដែរប៉ុន្តែបងអូន investment ការ put effort ការ learning how to do នេះវាសំខាន់ជាងបងអូនទៅយក salary ដែលទៀតទៀតយល់ទេហើយជាបទពិសោធន៍ណាបងអូនជាផុតខ្ញុំឃើញបងប្អូនយើងយឺត slow យឺតក្បាលមីក្រូខ្ញុំហ៊ាននិយាយណាដើរមកឲ្យខ្ញុំសម្ភាសណាគ្រាន់តែដើរមកណាព្រះអង្គខ្ញុំស្មាទោសខ្ញុំសង្ឃថាធ្លាក់បាត់ហើយបាទដើរមកធ្លាក់បាត់ហើយបាទខ្ញុំសួរ5សំណួរទៀតវិច័យដល់ខ្ញុំឲ្យទៅយកទឹកឲ្យខ្ញុំមកកៅទៀតធ្លាក់បាត់ហើយអត់ទាន់សួរច្រើនទេព្រះអង្គវាយឺតពេកយឺតពេកអត់យកទេស្មាទោសលឿនបងអូនលឿនខ្ញុំតែងតែប្រើពាក្យចាស់ចាស់ពីដើមបងចាស់ចាស់ពីដើមអ្នកនិពន្ធពាក្យបកកើតពាក្យនោះល្អហួសបាទរត់តុកអត់មែនដើរតុករត់តុកគឺរត់តែបងរត់ឯកសារគេមិនដែលសេពាក្យដើរឯកសារទេគឺរត់តុករត់ឯកសារតែវានៅតែដើរមនុស្សមកធ្វើការនៅតែដើរបាទបាទពាក្យណាបងប្អូនឥឡូវខ្ញុំរៀនពាក្យព្រោះតែពិតអង្គលោកតាកុលភ័យនឹងស្ដាច់អក្សរសាស្ត្រខ្មែរហើយមើលតែឈ្មោះសាលាដឹងហើយណាពាក្យខ្មែរយើងបង្កើតមកមួយមួយក្នុងសារល្អណាស់យល់ពាក្យថ្លឹងថ្លែងហ៎ខ្ញុំឃើញសពថ្ងៃនេះអ្នកថ្លែងអត់ថ្លឹងច្រើនណាបងថ្លឹងថ្លែងណាយល់ពាក្យថ្លឹងហ៎ថ្លឹងឲ្យបានយកមកថ្លែងណាសពថ្ងៃនេះវាអត់ថ្លឹងយកមកតែថ្លែង តែថ្លែងវាទៅតែមួយចំហៀងនោះឯងថ្លឹងហើយចាំថ្លែងពាក្យល្អល្អណាស់បងពាក្យខ្មែរយើងល្អនេះមិនថាអង់គ្លេសអត់មានទេបងបងដូចពាក្យអង់គ្លេសវាមាន balance trade គេហៅចិញ្ចេញពាណិជ្ជកម្មអីចឹងប៉ុន្តែដូចអត់មានទៅថ្លឹងថ្លែងដូចដូច balance speech ដូចអត់មានទេបងដូចមិនដែលឮពាក្យហ្នឹងទេតែខ្មែរមានពាក្យថ្លឹងថ្លែងណាបងបាទថ្លឹងស្រួលបើថ្លឹងមិនទាន់ស្រួលទេកុំអាថ្លែងថ្លឹងបានន័យថាឲ្យវា balance ស្រួលស្ដាប់កនិយាយស្ដាប់ខនិយាយយកមកថ្លឹងស្រួលចាំថ្លែងមួយទៀតបញ្ចប់មកអូនៅនៅទៀតអឺស្វែងរកការងារខំប្រឹងធ្វើការងារបងលុយការងារឥឡូវដល់ម៉ោងធ្វើការងារគឺពេលដែលធ្វើការងារខ្ញុំពៀនបងអូនគង់តែធ្វើការងារទេនៅក្នុងម៉ោងធ្វើការងារណាបងអូនណាអឺខ្វតនឹងមាននិយាយឲ្យគេថាប្រាក់ខែនេះវានៅលើបងអូនវាមិនមែននៅលើតកែទេគ្មានតកែណាគេឲ្យប្រាក់ខែមនុស្សខ្ជិលទេគេគ្មានប្រាក់ខែណាទៅឲ្យមនុស្សដែលមិនសូវប្រកែធ្វើការទេគេគ្មានទៅឲ្យប្រាក់ខែខ្ពស់ឲ្យអ្នកឯងធ្វើធំមនុស្សដែលគិតសៅអាទិត្យទេសប្តាហ៍ថ្ងៃនេះយើងដឹងហើយថ្នាក់ដឹកនាំយើងខាងរដ្ឋក៏ដោយម៉ោងនេះខ្ញុំសឹងនិយាយថាថ្នាក់នាំរដ្ឋាភិបាលគ្រប់ស្ថាប័នអស់ឧស្សាហ៍សឹងតែឧស្សាហ៍ជាងឯកជនទៀតឧស្សាហ៍ណាស់គ្មានសៅគ្មានអាទិត្យទេព្រះអង្គថ្នាក់នាំសម័យនេះអត់មានទេរវល់ណាស់ខ្ញុំមើលខ្ញុំថ្ងៃនេះចេញទៅណាត់ប្រជុំពីរមានសៅមានអាទិត្យឯណាមួយសម័យនោះសៅថ្ងៃនេះអាទិត្យឯងបាទមួយសម័យនោះពេញមួយថ្ងៃវល់ល្ងាចបុគ្គលិកខ្ញុំសម្រាប់បាត់អស់មួយចំនួនហើយខ្ញុំមែនទេក្រុមហ៊ុនអឺច្រើនប៉ុន្តែអត់មានស្គាល់សៅស្គាល់ទឹកទេហេតុអីបានអត់បងប្អូនអ្នកធ្វើការអត់មានកំណត់សហគ្រិនបងប្អូនត្រូវចាំថាទោះបីយើងធ្វើការក៏ត្រូវមានកំណត់សហគ្រិនសហគ្រិនដែលប្រកែជាងអ្នករៀនប្រកែប្រកែជាងអ្នករៀនដែលសារសហគ្រិនធ្វើការអត់មានសៅមានអាទិត្យទេធ្វើការអត់មានសៅមានអាទិត្យហើយគិតលះគិតលះអត់មានសៅមានអាទិត្យទេព្រោះហេតុអីបានគេចែងមកឲ្យយើងធ្វើការមានច័ន្ទដល់សុក្រវាពាក់ព័ន្ធនឹងសុខភាពវាពាក់ព័ន្ធនឹងការសម្រាកដើម្បី relax ប៉ាហ្នឹងវាជា common វាជាគេហៅថាជាគំនិតសកលទេប៉ុន្តែមនុស្សម្នាក់ម្នាក់វាត្រូវការឲ្យមានលុយច្រើនវាត្រូវការឲ្យមាន position ខ្ពស់វាត្រូវធ្វើឲ្យហួសហួសអ្វីដែលគេកំណត់ហ្នឹងឯងបើយើងទៅឈប់តាមអ្វីដែលគេកំណត់បែរថាយើងក៏ដូចគ្នានេះបើសិនជាតកែឈប់ដែរខ្ញុំឧទាហរណ៍ណាឥឡូវខ្ញុំឧទាហរណ៍គេឲ្យធ្វើការពីច័ន្ទដល់សុក្រមិនចឹងលោកគ្រូបាទ8ម៉ោងចឹងលោកគ្រូហ៎បាទបើបុគ្គលិកខ្ញុំគោ8ម៉ោងតកែកាទៀវ8ម៉ោងលោកគ្រូថ្ងៃសៅរ៍អាទិត្យមីបដ ாய் មានពីណាលក់កាទៀវទេលោកគ្រូមីទាំងអស់គ្នាបើមើលសម្រាប់អស់ហើយលេងហើយបាទវាអត់មានទេយល់ទេម៉ោងគេគ្រាន់តែកំណត់ជាសកលទេប៉ុន្តែមនុស្សម្នាក់ម្នាក់ត្រូវឆ្លៀតធ្វើអ្វីដែលហួសម៉ោងដែលគេកំណត់ថ្ងៃទី2មុខងារខ្ញុំបានលើកពីខាងដើមការជ្រើសរើសការសិក្សាការជ្រើសរើសសាលាសាលាបញ្ញាសាស្ត្រល្បីក្នុងជីវិតដែលខ្ញុំកើតមកសាលាបញ្ញាសាស្ត្រទី1នៅសាលាចតុមុខ the best ជាងគេគឺសាលាបញ្ញាសាស្ត្រអូពីណាចូលរៀនសាលាបញ្ញាសាស្ត្រចំនួននោះបាច់និយាយទេលេខ1ហ្មងបាទអញ្ចឹងមុខរបរបញ្ជាក់ពីអនាគតបងប្អូនបញ្ជាក់ពីវាសនាបងប្អូនដូចគ្នាអញ្ចឹងគិតគូសបួរតាំងពីរៀនការពីធ្វើការបន្ទាប់មក model deal ជាមួយមនុស្សល្អមួយនៅតាណាបដ ாய் នៅតាណាបដ ாய் ចប់គឺ give and takes.